សួស្តីប្រិយមិត្តទាំងអស់គ្នា The Final Destination វគ្គ ប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត ក្នុងកំឡុងពេលទស្សនាគាត់ឃើញសកម្មភាពមួយចំនួនដែលបណ្ដាលឲ្យគាត់ចង់ចាំ មានសន្តិសុខម្នាក់បានមកប្រាប់គូស្នេហ៍មួយគូឲ្យយកជើងចេញឡានប្រណាំងមួយ ដែលសកម្មភាពទាំងអស់នេះ និងលូរីក៏ត្រូវបានឡានផ្ទុះភ្លើងដុតសម្រាប់អ្នកទាំងពីរ ហើយវាធ្វើឲ្យមិត្តភក្តិរបស់គាត់មានការស្លន់ស្លោនិងបណ្ដាលឲ្យមានសកម្មភាពប៉ះទង្គិចគ្នាពេញកន្លែងនោះដែលធ្វើឲ្យអ្នកដែលអង្គុយជាមួយនោះមួយចំនួនបានរត់ចេញមកក្រៅដែលមានដូចជា ប៉ុន្តែខ្ញុំសូមលាក់សិន Andy និង Carter ពួកគេទាំងពីរបំរុងនឹងមុខ Nick ព្រោះ Nick បានបង្កសកម្មភាពដែលធ្វើឲ្យពួកគេមានភាពរញ៉េរញ៉ៃហើយ Nick ក៏បានប្រាប់ពីការសម័យរបស់គាត់ទៅកាន់ពួកគេទាំងអស់គ្នាប៉ុន្តែម្នាក់ម្នាក់មិនចង់ជឿគាត់ទេលុះបន្តិចក្រោយមកស្រាប់តែមានឧបទ្ទវហេតុដែលកង់ឡានបានហោះខ្ទាតមកបុកក្បាល Nadia ស្លាប់នឹងកន្លែងរីឯ ការភ័យខ្លាចចំពោះសកម្មភាពស្ដាយបែបនេះណាប៉ុន្តែពួកគេក៏តាំងចិត្តថានេះជាឱកាសរបស់ពួកគេហើយដូច្នេះពួកគេនឹងព្យាយាមរកឲ្យបានល្អប្រសើរជាងនេះបន្ទាប់ពីសកម្មភាពមនុស្សស្លាប់ជាច្រើនមកក៏មានការធ្វើបុណ្យរំលឹកសព បានដឹងអត្តសញ្ញាណម្នាក់ទៀតហើយអញ្ចឹងនៅម្នាក់ទៀតដែលយើងមិនទាន់ដឹងអញ្ចឹងអ្នកស្រី ហើយសង្សាររបស់គាត់ក៏បានលួងលោមឲ្យគាត់គេងទៅវិញតែតាមពិតទៅនេះជាសញ្ញាស្លាប់របស់មនុស្សដំបូងតើជានរណាដែរបើរឿងនេះគឺកើតឡើងមែនបុរសពុកមាត់ស្រមោមឈ្មោះ Carter ដែលខឹងនឹងសន្តិសុខដែលមិនឲ្យគាត់ចូលទៅជួយប្រពន្ធគាត់នោះ បាន មុខ ផ្ទះ សន្តិសុខ នោះ ជាមួយ នឹង ឡាន ធំ របស់ គាត់ គាត់ ក៏ បាន លើក ឈើ ឆ្កាង ដើម្បី ជីក ដាក់ មុខ ផ្ទះ សន្តិសុខ នោះ ហើយ ដុត តែ បណ្ដាល ឲ្យ ជ្រុះ ទំពក់ ដែក បាទ ទំពក់ ដែក ខណៈ ពេល ដែល គាត់ កំពុង តែ ជីក ដី ស្រាប់ តែ មាន អតិពល មួយ យ៉ាង បាន ធ្វើ ឲ្យ ជ្រុះ ខ្សែ ហើយ បើក សំឡេង មញ៉េ យ៉ាង លឺ ខ្លាំង ភ្លាម នោះ ស្រាប់ តែ កំពុង ស្រា ក៏ បាន ធ្លាក់ ទៅ លើ កន្លែង ដាក់ លេខ ឡាន បណ្ដាល ឲ្យ វា ចេញ ដំណើរ ទៅ មុខ ហើយ ធុង សាំង ក៏ បាន ដួល កំពប់ ទ្វារ ឡាន ក៏ ជាប់ កន្លឹះ ទៀត ធ្វើ ឲ្យ គាត់ បើក ទ្វារ ឡាន មិន បាន ដូច្នេះគាត់ក៏បានរត់តាមឡានដែលភ្លាមនោះស្រាប់តែទំពក់ឡានទាញជើងរបស់គាត់អូសជាមួយនឹងថ្នល់បណ្ដាលឲ្យបែកផ្កាភ្លើងហើយឆាបឆេះជាមួយនឹងសាំងធ្វើឲ្យគាត់ស្លាប់ដោយសារផ្ទុះឡានរឿងនេះក៏បានដឹងដល់និកនិងសង្សាររបស់គាត់ហើយពួកគេក៏បានបើកទូរទស្សន៍មើលដែលនិកប្រទះឃើញទ្វារពណ៌ក្រហមនោះមែនភ្លាមនោះគាត់ក៏ស្រមៃឃើញអ្វីមួយយ៉ាងហោះចូលភ្នែកម្ដងទៀតដែលហាក់ដូចជាមាននរណាម្នាក់ប្រាប់គាត់អញ្ចឹងតាមពិតនេះគឺជាសកម្មភាពស្លាប់របស់អ្នកបន្ទាប់ដែលរឿងនេះគឺកើតឡើងទៅលើស្ត្រីម្នាក់ដែលយកស្នុកញុកចូលទៅជារបស់កូនគាត់នោះដែលនាងមានឈ្មោះថាសាម៉ាន់ថាពេលនាងមកដល់ហាងថែរក្សាសម្រស់របស់នាងកូនប្រុសរបស់នាងទាំងពីរនាក់ក៏បានគប់ថ្មទៅលើស្មៅបំរុងនឹងកាត់ហើយគាត់ក៏បានដើរចូលទៅក្នុងហាងនោះដើម្បីធ្វើសក់និងក្រចកដែលនៅក្នុងហាងនោះគាត់មានរបរិវៈហេតុបន្តិចបន្តួចដែរបន្ទាប់មកគាត់ក៏បានឲ្យលុយថ្លៃសេវាហើយក៏បានដើរចេញមកក្រៅរីឯម៉ាស៊ីនកាត់ស្មៅនោះក៏ប៉ះចំថ្មវាខ្ទាតមួយទំហឹងហោះចូលភ្នែករបស់នាងស្លាប់នឹងកន្លែងដែលធ្វើឲ្យមានការឆោឡោពេញក្នុងហាងបាទស្លាប់ម្នាក់ទៀតហើយក្រុមពួកគេក៏បានដឹងអំពីព័ត៌មានស្លាប់នៃស្ត្រីនោះហើយក៏បបួលគ្នាដើម្បីមកពិភាក្សារឿងនេះនិកនិងសង្សាររបស់គាត់បានស្រាវជ្រាវតាក់ទងនឹងការស្រមើស្រមៃនេះតាមអ៊ីនធឺណិតហើយក៏បានស្រាវជ្រាវដឹងថាធ្លាប់មានការផ្ទុះយន្តហោះដែលវាស្ថិតនៅក្នុងវគ្គមួយហើយពួកគេដឹងបន្តទៀតថាអ្នកដែលរួចផុតទាំងអស់នឹងស្លាប់បន្តបន្ទាប់តាមលំដាប់លំដោយបន្ទាប់ពីលឺរឿងនោះ Janet ក៏មានការភ័យខ្លាចហើយក៏បានដើរចេញទៅមុនរីឯ Hans ហាក់ដូចជាចាត់ទុករឿងនេះជារឿងកំប្លែងហើយក៏ដើរចេញដូចគ្នានិកក៏បានសម័យឃើញរូបភាពខ្សែឬសទាញធុងហើយហោះមកយ៉ាងលឿនដែលនេះជារបៀបស្លាប់របស់អ្នកបន្ទាប់ប៉ុន្តែគាត់មិនដឹងថាជានរណាទេលុះត្រាតែគាត់ស្គាល់លំដាប់លំដោយដូច្នេះហើយដើម្បីបញ្ចប់ការស្លាប់នេះគាត់ត្រូវតែរត់លំដាប់លំដោយនោះឲ្យឃើញហើយជួយពួកគេឲ្យបានដូច្នេះគាត់ក៏បាននាំសង្សាររបស់គាត់មកកន្លែងកើតហេតុហើយក៏ត្រូវសន្តិសុខចោចបានជួយពួកគេដោយនាំចូលទៅមើលកាមេរ៉ាសុវត្ថិភាពដែលធ្វើឲ្យគាត់នឹកឃើញលំដាប់លំដោយអ្នកស្លាប់ដែលទី1គឺជា Carter ដែលទើបនឹងស្លាប់ដោយសារភ្លើងឆេះនេះឯងទី2ស្ត្រីដែលយកឆ្នុកញុកទៅជាកូនរបស់គាត់ទី3គឺជា Andy ដែលជាជាងឡានទី4គឺជាមិត្តភ័ក្តិរបស់គាត់ទាំងពីរ Han និង Janet ប៉ុន្តែគាត់មិនដឹងថានរណាស្លាប់មុនទេព្រោះគេទាំងពីរនាក់នេះត្រូវបានថ្មធ្លាក់កិនដំណាគ្នាទី5គឺលោកសន្តិសុខ George ទី6សង្សាររបស់គាត់ហើយចុងក្រោយគេគឺគាត់នេះឯងបាទតាមពិតនៅក្នុងលីសនឹងគឺមានម្នាក់ទៀតប៉ុន្តែគាត់អត់បានចាប់អារម្មណ៍អញ្ចឹងយើងតាមដានបន្តទៀតទាំងអស់គ្នាស្អែកឡើងពួកគេក៏បានទៅរក Andy ហើយក៏បានប្រាប់តាក់ទងនឹងរឿងដែលបានកើតឡើងឲ្យគាត់មានការប្រុងប្រយ័ត្នព្រោះគាត់ជាអ្នកស្លាប់បន្ទាប់គាត់ក៏បង្ហាញការយល់ព្រមស្ដាប់តាមពួកគេប៉ុន្តែការងារនៅកន្លែងធ្វើការរបស់គាត់សុទ្ធតែជាគ្រឿងដែលនឹងអាចធ្វើឲ្យគាត់បាត់បង់ជីវិតដូច្នេះគាត់ត្រូវតែប្រឈមមុខនិយាយមិនទាន់ចប់ផងសាប់តែឡានមួយបានថយមកក្រោយបុកគាត់ប៉ុន្តែវានៅជាប់ខ្សែរ៉កAndy ក៏បង្ហាញការសប្បាយដោយសារគាត់មិនអីតែភ្លាមនោះខ្សែរ៉កបានទីដុំមូហើយបុកនឹងបំពង់ហ្គាសដែលធ្វើឲ្យវាហោះយ៉ាងលឿនមកបុកគាត់ស្លាប់ដោយដាច់សាច់ដាច់ឈាមទាំងដុំតែម្ដងបន្ទាប់ពីការស្លាប់របស់ Andy អ្នកបន្ទាប់គឺជាមិត្តភ័ក្តិរបស់គាត់ឈ្មោះ Han និង Janet ប៉ុន្តែគាត់មិនដឹងថានរណាស្លាប់មុននោះទេព្រោះពួកគេត្រូវបានថ្មធ្លាក់កិនដំណាគ្នាប៉ុន្តែនេះទទួលអារម្មណ៍ថាពួកគេទាំងពីរគឺស្លាប់ដោយសារទឹកដូច្នេះហើយក្រុមគេទាំង3នាក់ក៏បានចែកផ្លូវគ្នាទៅរក Han និង Janet បានមកលាងឡានរីឯ Han បានមកហែលទឹក Janet បានជាប់នៅក្នុងឡានរបស់នាងដោយសារតែខ្សែភ្លើងផ្ទុះសេហើយម៉ាស៊ីនឡានរបស់នាងទៅមុខមិនរួចប្រដាប់លាងឡានកំពុងតែវិលយ៉ាងសាហាវនាងក៏បានព្យាយាមរត់ចេញប៉ុន្តែរត់មិនរួចព្រោះដូចជាមាននរណាម្នាក់បានរៀបចំភ្លាមនោះដំបូលឡានរបស់នាងសាប់តែបើកបណ្ដាលឲ្យទឹកហូរចូលជាច្រើនដែលនាងមិនអាចបិទទ្វារបានឡើយមកដល់ Han វិញអង្គុយសុកសាប់តែមានគេវាយបាល់មកចំដៃគាត់ដែលបណ្ដាលឲ្យជ្រុះកាក់សំណាងរបស់គាត់ដូច្នេះគាត់ក៏បានចូលទៅក្នុងអាងទឹកដើម្បីយកកាក់សំណាងរបស់គាត់នោះហើយនៅទីនោះស្រាប់តែប្រហោងស្រូបទឹកស្រូបជាប់គូតរបស់គាត់ឡើងមិនរួចដូច្នេះគាត់នៅក្នុងទឹកនឹងលក្ខណៈថប់ដង្ហើមតែម្នាក់ឯងតែម្ដងអត់មាននរណាជួយគាត់ទេឥឡូវយើងចូលមកដល់ Janet វិញ Janet ស្រាប់តែត្រូវបានជួយដោយ Lori តាន់ដូច្នេះអ្នកដែលត្រូវស្លាប់គឺ Han ដោយសារម៉ាស៊ីនបូមអាងទឹក បាន បឺត គ្រឿងក្នុង របស់ គាត់ ទៀត ចេញ មក ខាង ក្រៅ ទាំង អស់ បន្ត ពី មិត្តភក្តិ ទាំង ពីរ នាក់ របស់ នេះ គឺ ដល់ វេន របស់ លោក សន្តិសុខ ជួយ ម្ដង ហើយ ប៉ុន្តែ គាត់ បង្ហាញ ថា គាត់ មិន មាន ការ សោក ស្ដាយ ចំ ពោះ ការ ស្លាប់ ឡើយ ពី ព្រោះ គាត់ គិត ថា ប្រពន្ធ កូន គាត់ កំពុង តែ ចាំ គាត់ ដូច្នេះ គាត់ បាន ព្យាយាម សម្លាប់ ខ្លួន ឯង ជា ចាស់ របៀប មាន ទាំង លាប ថ្នាំ ហើយ មាន ទាំង ចង ក ប៉ុន្តែ គាត់ មិន អាច ជោគ ជ័យ ទាំង អស់ ឡើយ ដូច ជា វា មិន ទាន់ ដល់ វេន គាត់ ទេ បើ យើង តាម មើល សកម្មភាព នេះ ទៅ បន្ត មក គូ សង្សារ ទាំង ពីរ នោះ ក៏ បាន មក ទាន់ ហើយ ក៏ អង្គុយ ពិភាក្សា គ្នា មួយ សន្ទុះ បន្ត មក ទើប ពួក គេ ដឹង ថា ដោយ សារ តែ គេ បាន ជួយ Janet ដូច្នេះ តារាង នៃ ការ ស្លាប់ នេះ ត្រូវ បាន បំផ្លាញ តែ អ្នក ទាំង អស់ គ្នា គិត ថា វា បំផ្លាញ មែន ឬ តែ បើ យើង ធ្លាប់ មើល តាំង ពី វគ្គ មុន មិន ងាយ មាន នរណា អាច បំផ្លាញ តារាង ស្លាប់ នេះ បាន ទេ បន្ទាប់ ពី ពួក គេ គិត បែប នេះ រួច ពួក គេ ក៏ បាន ជប់ លៀង អប អរ ដោយ ផឹក សា ទាំង 3 នាក់ ក្នុង កំឡុង ពេល នោះ ប៉ុន្មាន ថ្ងៃ ក្រោយ មក Nick ក៏ បាន សម័យ ឃើញ ទឹក ពី ដាន និង សញ្ញា ពេទ្យ ដែល ធ្វើ ឲ្យ គាត់ នឹក ឃើញ ថា មាន បរិះ ពាក់ មួក ម្នាក់ ទៀត ដែល នៅ ក្នុង តារាង នេះ ហើយ គាត់ ភ្លេច រាប់ បញ្ចូល បាទ រក ឃើញ ម្នាក់ ចុង ក្រោយ ហើយ ដូច្នេះ ហើយ បរិះ នេះ គឺជា អ្នក ស្លាប់ បន្ត សោះ អញ្ចឹង បាន ជា សន្តិសុខ George ព្យាយាម សម្លាប់ ខ្លួន មិន បាន ជោគជ័យ នេះ ក៏ បាន ទេ ទៅ ហៅ George ហើយ ធ្វើ ដំណើរ ទៅ កាន់ មន្ទីរ ពេទ្យ ដែល បរិះ ពាក់ មួក នោះ ស្នាក់ នៅ ពេល មក ដល់ បរិះ នោះ ក៏ ត្រូវ បាន ស្លាប់ ដោយ សារ អាង ទឹក ធំ នៅ លើ បន្ទប់ របស់ គាត់ ធ្ងន់ ពេក ហើយ បណ្ដាល ឲ្យ វា បាក់ ពី ដាន ធ្លាក់ កិន គាត់ ស្លាប់ ម្នាក់ ទៀត Nick និង លោក សន្តិសុខ George បាន ដើរ ចេញ មក ដំណើរ គ្នា ពី មន្ទីរ ពេទ្យប៉ុន្តែ លោក សន្តិសុខ នោះ ត្រូវ បាន ឡាន បុក ស្លាប់ ភ្លាមៗ នេះ ក៏ ដោយ សារ តែ Nick ភ្លេច គិត លំដាប់ លំដោយ ស្លាប់ ដែល តាម ពិត ទៅ បន្ទាប់ ពី បរិះ ពាក់ មួក នោះ ស្លាប់ គឺ ដល់ វេន របស់ លោក សន្តិសុខ ហើយ ឡាន បុក លោក សន្តិសុខ នោះ គឺជា ឡាន ដែល មាន សញ្ញា ពេទ្យ នេះ ឯង Nick ក៏ បាន ប្រញាប់ ប្រញាល់ មក ជួយ សង្សារ របស់ គាត់ ដែល ក្នុង កំឡុង ពេល នេះ គាត់ បាន សម័យ ភ្លើង ផ្ទុះ ក្នុង រោងកុន ដែល មាន ដែក គោល ហើយ គាត់ ក៏ បាន រត់ មក ជួយ សង្សារ របស់ គាត់ ភ្លាម ដែល នាង បាន ទេ ប្រាប់ គាត់ ថា នាង មក មើល កុន ជាមួយ នឹង Janet ចៃ ដន អី រោង ជាង នៅ ខាង ក្រោយ រោង កុន សាប់ តែ បណ្ដាល ឲ្យ មាន ភ្លើង ឆេះ ដែល គ្រប់ បែប យ៉ាង ទាំង អស់ ដូច ជា មាន នរណា ម្នាក់ រៀប ចំ អញ្ចឹង សាំង ក៏ បាន ដួល ហូរ ពន្លឺ ព្រះ អាទិត្យ បាន ចាំង មក លើ វ៉ែនតា ដែល បណ្ដាល ឲ្យ បញ្ចេញ កម្ដៅ រួច ឆេះ លើ កំទេច ឈើ ហើយ បង្ក ឲ្យ មាន ភ្លើង ឆាប ឆេះ ជាមួយ នឹង សាំង នៅ ក្នុង កន្លែង នោះ ទាំង អស់ នេះ ក៏ បាន ចូល មក ក្នុង រោង កុន តាន់ ហើយ ជួប ជាមួយ អ្នក ទាំង ពីរ រួច ក៏ សែក ហៅ ពួក គេ ឲ្យ រត់ ចេញ ពី ទី នោះ ប៉ុន្តែ Janet មិន ព្រម ចេញ ពី ទី នោះ ទេ ដូច្នេះ អស់ ជំរឿស ពួក គេ ទាំង ពីរ អ្នក សង្សារ នឹង គ្នា នោះ ក៏ បាន រត់ ចេញ មក មុន មួយ សន្ទុះ ក្រោយ មក ភ្លើង បាន ឆាប ឆេះ នៅ រោង ជាង នោះ ហើយ ក៏ បាន ផ្ទុះ សម្រាប់ មនុស្ស ទាំង អស់ នៅ ក្នុង រោង កុន នោះ រួម ទាំង Janet ផង ដែរ ហើយ អគារ នៅ ក្នុង ផ្សារ នោះ ទាំង មូល ក៏ មាន បញ្ហា ដូច គ្នា ពេល ដែល Nick និង Lore រត់ ចុះ តាម ចណ្ដាយយន្ត ក៏ បាន បាក់ ហើយ Lore ក៏ ធ្លាក់ ទៅ ដូច គ្នា Nick បាន ចាប់ ដៃ នាង តាន់ ប៉ុន្តែ ជើង របស់ នាង ត្រូវ បាន គៀប ចូល ទៅ នឹង ចណ្ដាយយន្ត ដែល បណ្ដាល ឲ្យ វា គៀប នាង រហូត ដល់ ស្លាប់ បាទ ទាំង អស់ នេះ គឺជា អ្វី ដែល គាត់ ស្រមៃ ទេ អញ្ចឹង ឈុត ដែល គាត់ ស្រមៃ នេះ គឺជា ឈុត ដែល គាត់ កំពុង តែ ដើរ ឆ្លង ថ្នល់ ជាមួយ លោក សន្តិសុខ នោះ ឯង ហើយ ពេល ដែល គាត់ ភ្ញាក់ ពី ការ សុបិន វិញ គាត់ ក៏ បាន ងាក ក្រោយ ស្រែក ប្រាប់ លោក សន្តិសុខ ប៉ុន្តែ យឺត ពេល ដូច្នេះ លោក សន្តិសុខ គឺ ត្រូវ ស្លាប់ មែនទែន ហើយ លើក នេះ គាត់ ក៏ បាន ប្រញាប់ ប្រញាល់ ទៅ ជួយ សង្សារ របស់ គាត់ នឹង Janet បន្ត ទៀត ប៉ុន្តែ ដើម្បី បញ្ចប់ ការ សម្លាប់ មនុស្ស ទាំង ផ្សារ បាន គឺ គាត់ មាន តែ ចូល ទៅ ក្នុង រោង ជាង ដើម្បី បញ្ឈប់ សកម្មភាព ភ្លើង ឆេះ ទាំង អស់ នោះ គាត់ បំរុង បើក កណ្ដឹង អគ្គិភ័យ ប៉ុន្តែ ដាច់ ខ្សែ បន្ត មក គាត់ ក៏ យក បំពង់ បាញ់ អគ្គិភ័យ មក បាញ់ ប៉ុន្តែ វា ក៏ អស់ ទៀត គាត់ ក៏ បោះ វា ចោល ហើយ វា ក៏ ខ្ទាត ទៅ ប៉ះ ជើង តុក បណ្ដាល ឲ្យ វា បាក់ គាត់ ក៏ បាន ពន្លត់ បាន មួយ កន្លែង សាប់តែ កំទេច ភ្លើង តូច មួយ ទៀត ក៏ បាន តែ ឆាប់ ឆេះ កំទេច ឈើ មួយ កន្លែង ផ្សេង ទៀត គាត់ ក៏ ដើរ ទៅ ពន្លត់ ប៉ុន្តែ ម៉ាស៊ីន បាញ់ ដែក គោល ធ្លាក់ មក លើ ដី ហើយ សាប់តែ បាញ់ មក រក គាត់ ធ្វើ ឲ្យ គាត់ ជាប់ ដៃ នឹង ជញ្ជាំង ងើប មិន រួច ដែល សកម្មភាព នេះ គឺ វា កើត ដំណើរ គ្នា នៅ ក្នុង រោង កុន ពេល តែ ត្រូវ ដល់ វគ្គ ផ្ទុះ ដូច្នេះ ពេល ដល់ វគ្គ ផ្ទុះ ក្រប បែក បើ Nick មិន អាច ពន្លត់ ភ្លើង បាន វា នឹង ផ្ទុះ ស្លាប់ ទាំង អស់ គ្នា នៅ ក្នុង រោង កុន ដែរ ប៉ុន្តែ ដោយ ការ ព្យាយាម គាត់ បាន យក ឈើ ហើយ វា មាន ភ្លើង យក ទៅ ដាក់ ចំ ម៉ាស៊ីន បញ្ចេញ ទឹក ស្វ័យ ប្រវត្តិ បន្ត មក ទឹក ក៏ បាន បញ្ចេញ ហើយ ក៏ បាន ពន្លត់ ការ ឆាប ឆេះ នេះមួយ រយៈ ក្រោយ មក បន្ទាប់ ពី Nick ត្រូវ បាន រំរបួស នៅ លើ ដៃ របស់ គាត់ ពួក គេ ទាំង 3 នាក់ ក៏ បាន មក ជួប ជុំ គ្នា អង្គុយ នៅ តុ កាហ្វេ លេង កំឡុង ពេល អង្គុយ Nick មាន អារម្មណ៍ ចម្លែក ណាស់ ពេល ឃើញ របស់ ជុំ វិញ ខ្លួន ហើយ បាន និយាយ ថា ចុះ បើ ពួក យើង មិន បាន ផ្លាស់ប្ដូរ អ្វី ឡើយ នៅ ក្នុង តារាង ស្លាប់ នេះ តាម ពិត គម្រោង ទាំង អស់ គឺ ចង់ ឲ្យ ពួក យើង ទាំង 3 នាក់ ស្លាប់ នៅ កន្លែង នេះ ឯង តើ គិត យ៉ាង ណា និយាយ មិន ទាន់ ចប់ ផង សត្វ តែ មាន ឡាន យ៉ាង ធំ មួយ បាន ចូល ចង្កូត បុក ចូល កន្លែង ពួក គេ កំពុង ផឹក កាហ្វេ នោះ ដែល បណ្ដាល ឲ្យ ពួក គេ ស្លាប់ ទាំង អស់ ដែល ការ ស្លាប់ នេះ គឺ បង្ហាញ ជា លក្ខណៈ X-ray មាន ម្នាក់ ស្លាប់ ដោយ ឡាន កិន ម្នាក់ ទៀត ស្លាប់ ដោយ បាក់ ក និង ចុង ក្រោយ គេ ស្លាប់ ដោយ បៃ ថ្គាម បាទ អញ្ចឹង គឺ ស្លាប់ ទាំង អស់ ហើយ នៅ ក្នុង វគ្គ នេះ និយាយ ទៅ មួយ រឿង នេះ គ្រាន់ តែ ពាក្យ ស្លាប់ មិន ដឹង ប៉ុន្មាន ទេ ដូច្នេះ វគ្គ នេះ គឺ ចាប់ ត្រឹម តែ ប៉ុណ្ណេះ ហើយ នៅ មាន វគ្គ ចុង ក្រោយ មួយ ទៀត កុំភ្លេចរងចាំទស្សនាជាមួយខ្ញុំបន្តទៀតអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច like share និង comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា